ហើយ គណៈសូមនមស្ការចំពោះអាចារ្យគ្រប់ព្រះអង្គនិងទីប្រាថ្នាគ្រូថ្ងៃនេះគឺខ្ញុំកណាឡើងមកប្រែបល័យទាក់ទងជាមួយនឹងពីមានកលដ្ឋាទីបតីកលដ្ឋាទីបតីហើយយើងមើលបទធានទី1យើងមើលបទអលក្ខណៈសិនយើងមើលទាក់ទងជាមួយនឹងប្រយោគហ្នឹងតើវាមានអលក្ខណៈឬក៏ប្រធានអីអត់បើសិនជាវាមានអលក្ខណៈអីយើងប្រែយកអលក្ខណៈមកយើងមើលអត់នេះអតីតេអតីតេក្នុងអតីតៈអតីតេក្នុងអតីតៈក្នុងទីកោរីក្នុងពីអេកោមរៈពីរៀនសីរាសីប្រែថាវាមានកិរិយារស់នៅក្នុងក្រុងពរាណសីជាប្រក្រតីណានេះវាជាក្រិតហើយបន្តមកទៀតវិចរន្តោកាលត្រាច់ទៅអរញ្ញេក្នុងព្រៃណាអរញ្ញេក្នុងព្រៃហើយទិស្វាណាទិស្វាឃើញហើយអនុវេតាំងនៅសម្ព័ន្ធអនុវាទអបហោនកាំងបន្តិចបន្តួចបច្ចេកពុទ្ធាសៈដល់ព្រះបច្ចេកពុទ្ធករោតាសៈកាលធ្វើជ័យវរាញនៅជ័យវអទាសេបានប្រកេនហើយឧត្តរាសម្យ៉ាងដោយស្បង់អត្តនោរបស់ខ្លួនឥឡូវយើងបានប្រែប្រយោគនេះអស់ហើយហើយយើងមើលអំពីកិរិយាសព្ទម្ដងលើយើងយកកិរិយាសព្ទយកមកវែកញែកតែយើងមើលពាក្យក្នុងទីកោមួយនេះក្នុងទីកោបើយើងវែកញែកអាហ្នឹងមកពីក្នុងពាក្យហើយបូកជាមួយនឹងឯកបច្ច័យបូកជាមួយនឹងសេបថាវិភ័តហើយបើយើងវិកហថាអានេះវាជាតថិតវិកហថាក្នុងពាក្យយសៈអធិតិទៅជាក្នុងពីកោយើងឲ្យឈ្មោះវាថាយ៉ាងម៉េចវាយសៈអធិតិណាយើងឲ្យឈ្មោះវាថាអធិតថិតហើយមួយទៀតកិរិយាសព្ទវិចរន្តោណាយើងហៅថាអធិតថិតអ្នកក្នុងពីកោនេះហើយមួយទៀតបើពាក្យវិចរន្តោវិចរន្តោនេះវាជាកិរិយាកតកៈណាកិរិយាកតកៈមិនបានយើងដឹងថាវាជាកិរិយាកតកៈដោយសារតែវាមានអន្តបច្ច័យនៅក្នុងនេះបើយើងវែងញែកអវិចរន្តោវិចរន្តោមកពីវិភពវិបត្តិចរធាតុអន្តបច្ច័យបូកជាមួយនឹងសេបកមាវិកតវិចរន្តោប្រែថាត្រៃទៅណាដោយសារតែវាមាននេះវាមានចរធាតុនេះហើយបើយើងយកទៅផ្សំជាមួយនឹងបកមាវិភ័តណាជាមួយនឹងហៅថាត្រៃលឹងណាបងលឹងឯកវចនៈវិចរន្តោបើជាអថៃលឹងវិចរន្តាអ្នកបងសកលឹងវិចរន្តឹងវិចរន្តានេះទៅគឺវាបំបែកទៅតាមលឹងរបស់វាណាហើយលឹងយើងដឹងថាលឹងវាមានតែ3តែវាមានតែបងលឹងអថៃលឹងហើយនិងអ្នកបងសកលឹងហើយបងលឹងគឺបំបែកដូចបរិស័កណាបងលឹងគឺបំបែកដោយបរិស័កអថៃលឹងបំបែកដោយកញ្ញាហើយអ្នកបងសកលឹងបំបែកដោយកុលាណាមួយទៀតយើងមើលពាក្យថាក្រៅតាសៈនេះក្រៅតាសៈនេះប្រថាម៉េចទៀត ការធ្វើ ណាការធ្វើអានេះដោយសារតែមានអីអាហ្នឹងអាខាងចុងនេះហៅឲ្យគេគឺវិភ័តណាបើយើងវែងញែកមកពីករធាតុបច្ច័យអន្តបច្ច័យហើយនឹងសច្ឆថៃវិភ័តហ្នឹងហើយសច្ឆថៃវិភ័តដែលយើងសូមបំបែកទៅក្នុងលឹងហ្នឹងបងលឹងក្រោមតាសៈក្រោមតាហ្នឹងអីហ្នឹងហើយបច្ចេកពុទ្ធថាសៈហ្នឹងក៏វាជាសច្ឆថៃវិភ័តដែលយើងវិញហើយមកពីបច្ចេកពុទ្ធៈហើយបូកជាមួយនឹងសច្ឆថៃវិភ័តណាហ្នឹងយើងត្រូវតែច្បាស់អំពីលឹងវិភ័តវចនៈអីទៅយើងអាចដឹងអំពីសម្បត្តិហើយ យើងត្រូវចេះសັບដែរ កណាមួយទៀតគឺសັບអីគឺយើងត្រូវតែចាស់យើងត្រូវតែខ្លាំងសັບខ្លាំងលឹងកណា អាហ្នឹងមិនន័យអីផ្សេងទេណាហ្នឹងគឺសត្វដឹងនៅក្នុងបាលីវេយ្យាករណ៍ កណា ហើយមើលមួយទៀតអ្នកពាក់ទីស្វាស្វានេះមកពីគេមកពី សទ្ធា ណាបូកជាមួយអីទៀត បាទចៃ ណាបូកជាមួយបច្ច័យហើយយើងខ្លះបន្លានេះដូចជាស្វាគេអាចតាំងបន្លានេះមកជាស្វាក៏បានដែរតែថាម៉េច អាស្វា ឃើញ តែថាឃើញ ហើយ អត់ឃើញ ណាតែថាឃើញ ឃើញហើយ ហើយលោកគ្រូត្រូវ ហើយទៀតពីអកាស័យមកពីអីមកពី ចា អអាគមទាធាតអបច្ច័យអ៊ីអចតន័យចុះសអាគមកណាអបច្ច័យអ៊ីអចតន័យចុះសអាគមមិនយើងថាអ៊ីអចតន័យចុះសអាគមដោយសារតែអ្នកអាសេអ្នកសេហ្នឹងគឺជាសេអ៊ីអចតន័យណាហើយមាន